ស្វាគមន៍មកកាន់ក្តាប់វីដេអូរបស់នារីខ្ជិលតែសំណាងឮតែសំឡេងបញ្ចូលសំឡេងក៏ដឹងថាខ្ជិលកម្រិតណាដែរតើអត់នេះតែខ្ជិលយ៉ាងណាក៏ដោយយ៉ាងហោចណាស់ក៏បានក្តាប់វីដេអូឯមួយដែរអ្នកចូលចិត្តមើលវីដេអូខ្ញុំគេចូលចិត្តមើលវីដេអូចម្លែកចម្លែកដល់ពេលចឹងមកចម្លែកទៀតហើយមកច្រាមខ្ទឹមឲ្យមើលទោះតែវីដេអូចម្លែកចម្លែកណាច្រាមខ្ទឹមហាន់បន្លែចិតផ្លែឈើហាន់សាច់ដល់ពេលចឹងមកទៀតមកច្រាមខ្ទឹមឲ្យមើលតែហ្មងគេចេះច្រាមខ្ទឹមអីអស់ហើយប៉ុន្តែខ្ញុំនេះមិនឆ្លៀតធ្វើវីដេអូបានវីដេអូទៀតទៅដល់ពេលតែចាប់ផ្ដើមច្រាមខ្ទឹមប្តីខ្ញុំនៅគេងដល់ដល់ពេលហើយទៅបិទភ្លើងខ្ញុំដាក់ហើយកូនពូខ្ញុំដល់ទៅពេលច្រាមចន់ច្រាមឡើងដល់មកប្តីខ្ញុំងើបប្តីខ្ញុំបើកភ្លើងឲ្យយេលុយរបស់គេតតែច្រាមចិត្តហើយណាមិនបើកភ្លើងឲ្យឥឡូវច្រាមហើយតែចង់ទុកឲ្យបានយូរយើងចាក់ប្រេងឆាចូលក្នុងខ្ទឹមសយើងទៅទុកបានយូរហើយព្រោះអញ្ចឹងគឺទុកបានយូរហើយច្រាមតែម្ដងគឺប្រើបានច្រើនដងហ្មង។